យើងមើលចម្លើយនៅសំណួរពេកអ៊ីប៉ុនជាមុនពេកអ៊ីប៉ុនចាអញ្ចឹងទី1ខាងអាជីកាហាន់ម៉ារីអ៊ីស្មនីដាខាងអាជីកាទូម៉ារីអ៊ីស្មនីដាខាងអាជីកាសេម៉ារីអ៊ីស្មនីដាខាងអាជីកាណេម៉ារីអ៊ីស្មនីដាចាពាក្យបកប្រែគឺមានដូចគ្នាគឺមានកូនឆ្កែហាន់ម៉ារីមួយក្បាលឈូម៉ារីពីរក្បាលមានកូនឆ្កែពីរក្បាលមានកូនឆ្កែ3ក្បាលមានកូនឆ្កែ4ក្បាលអញ្ចឹងយើងមើលរូបភាពខាងអាគីមានអាចំណុចដែលត្រឹមត្រូវគឺខាងអាគីកាឈូម៉ារីអ៊ីស៊ឹមនីដាតែមានតែពីរក្បាលទេកូនឆ្កែចាបាទចម្លើយសំណួរផេកសាំប៉ុនចាអញ្ចឹងពាក្យទី1ធុងឆោនី6개있습니다ធុងឆោនី7개있습니다ធុងឆោនី8개있습니다ធុងឆោនី9개있습니다មានកចាអ៊ុនឆោនីចានេះជាលុយកាក់អញ្ចឹងថាយោសតយោសត6អេគប7យោដល8អហប9មានកាក់ចំនួនយោសតមាន6 7 8និង9អញ្ចឹងយើងមើលជាមួយគ្នាអាណា2 set net តាសតយោសតអេគប7អហបមានអហបគេអន្តរជាតិត្រឹមត្រូវទី4ធុងឆោនី9개있습니다ចាគឺមាន9ឥឡូវយើងតទៅជាមួយគ្នានៅសំណួរទី팩សាប៉ុន힙니다팩សាប៉ុនចាអញ្ចឹងយើងមកបកប្រែពាក្យជាមួយគ្នាគ្រឹស៊ី열개있습니다មានចាន10យល់គេមានចាន10គ្រឹស៊ី6개있습니다មានចាន6គ្រឹស៊ី8개있습니다មានចាន8គ្រឹស៊ី12개있습니다12개មានចាន12ចាអញ្ចឹងចម្លើយដែលត្រឹមត្រូវចម្លើយទីបានដែរអ្នកអរគ្នាចាគឺចម្លើយទី1그릇이열개있습니다자카네프람카니프람자이치시퍼비사코레시퍼삐나스퍼바이치코비사코레그룹컴랏자나크노시퍼니퐁다에님만보프라이산타니아보프라이삐낭빈열엄비르비프라프라바이치코탕어치비사크마이웨바이데심만문하이몽보오는인정자마산치몽보오미치나바람엄비시퍼ឬអ្នកសិក្សាតាមវីដេអូបងប្អូនអាចឆាត់មកកាន់ page បានហើយយើងក៏មានលក់សៀវភៅផ្សេងៗជាច្រើនទៀតផងដែរអរគុណច្រើនចំពោះការតាមដានវីដេអូរបស់ខ្ញុំ